វិន័យបិដកលេខ4ទំព័រទី402វគ្គទី394សិក្ខាបទទី10នៃរតនវគ្គនមថរតនតយសៈតេនសមយេនពុទ្ធោភគវាសាវតិយំវិហារតេចេតវនេអនថបនិកសអារាមេតេនខោវនសមយេនអាយស្មានន្តោភគវតោមេតិឆាបតោអភិរូបោហោតេទស្សនីយោបាសាริកោចតុរង្គលោមកោភគវតាសោសុគតចេវរបមាណចេវរង្គធិរតេអតសង្សុខោថេរភិក្ខុអាយស្មន្តំនន្ទាំងទូរតោវៈអកច្ឆន្តំទិស្វានៈភគវាអកច្ឆតីតេអាសនាវុទ្ធហន្តេតេឧបកតាំងសញ្ជាណត្វាឧជាយន្តិខយន្តិវិបាចន្តិកថាហេនាមអាយស្វាណន្តោសុគតចេវរបមាណំចេវរង្គធិរេសតីតេពេសច្ចង្គរៈត្វាងណន្តៈសុគតចេវរបមាណំចេវរង្គធិរេសីតេសច្ចង្គភគវាតេវិករហេពុទ្ធោភគវាកថាហេនាមៈថ្វាងនន្ទៈសុគតៈចេវរបមាណំចេវរង្គធិរេសសេនេតាំងនន្ទៈអបសន្នានាងវាបសាទាយបសន្នានាងវាភយោភាវាយៈពេអេវញ្ចបណភិគវេអិមង្សេខាបតាំងឧទិស័យយថាយោបណភិខុសុគតៈចេវរបមាណំចេវរង្គការបយៈអតិរេកាងវាចេតនកាងវាបច្ចរិយតតិតសុគតសសុគតជីវរបមានទីកសោនវឧតតិយោសុគតឧតតិយតិយោឆវឧតតិយោឯតសុគតសសុគតជីវរបមានតិសម័យនោះប្រពុទ្ធដ៏មានរភាកកាលគួងនវត្តជាតពួនរបស់អនាថមរិកសទ្ធិទៀបក្រុងសាវត្ថីគ្រានោះឯងព្រះនន្ទៈដ៏មានអាយុជាបុត្រនៃព្រះមេតុចានៃព្រះរមេភិមានរូបល្អគួរនឹងរមិលមើលនាំអជាថ្លាមានកម្ពស់ទៀបជាងព្រះរមណភិប4ធ្នាប់ព្រះនន្ទៈនោះទ្រង់ជីវោប៉ុនគ្នានឹងជីវោព្រះសកតពួកវិខោយុធរៈបានឃើញព្រះនន្ទៈដ៏មានអាយុដើរមកអំពីយាមងាយលុះឃើញហើយក៏នាំគ្នាក្រោកអំពីអាសនៈដោយគិតថាព្រះរមណភិទ្រង់ពុតដំណើរមកលុះព្រះនន្ទៈចូលមកជិតហើយវិខោទាំងនោះក៏ស្គាល់ច្បាស់ទើបពោលទោសទេដៀលបន្ទោសបង្អាប់ថាព្រះនន្ទៈដែលមានអាយុមិនគួរនឹងប្រើប្រាស់ជីវោប៉ុនជីវោព្រះសុគតសោះឡាព្រះអង្គទ្រង់ត្រាស់សួរថានៅនន្ទៈឬថាពួកអ្នកឯងប្រើប្រាស់ជីវោប៉ុនជីវោព្រះសុគតពិតមែនឬព្រះនន្ទៈនោះក្រាបទូលថាសូមទ្រង់មេត្តាប្រោះពិតមែនព្រះពុទ្ធជាម្ចាស់ដែលមានព្រះភិក្ខុទ្រង់បន្ទោសថានៅនន្ទៈអ្នកឯងមិនគួរនឹងប្រើប្រាស់ជីវោប៉ុនជីវោព្រះសុគតទេនៅនន្ទៈអំពើនេះមិនមែននាំពួកជនដែលមិនទាន់ជ្រះថ្លាឲ្យជ្រះថ្លាឡើងឬនាំពួកជនឲ្យជ្រះថ្លាហើយឲ្យកាន់តែជ្រះថ្លាឡើងទេឡាមនាលភិក្ខុទាំងឡាយអ្នកទាំងឡាយក៏បីសម្ដែងឡើងនៅសិក្ខាបទនេះយ៉ាងនេះថាភិក្ខុណាមួយឲ្យគេធ្វើជីវោប៉ុនជីវោព្រះសុគតឬធំជាងត្រូវចេតនកបាចតិយៈឯប្រមាណសុគតជីវោរបស់ព្រះសុគតនោះយ៉ាងនេះគឺបណ្ដោយ9ចំអាមទៅតឹង6ចំអាមដោយចំអាមព្រះសុគតនេះជាប្រមាណសុវតៈជីវោរបស់ព្រះសុគតយោបណតិយោយេទិសោពេភិក្ខុតិពេអាយ៉ាងឥមស្មឹងអដ្ឋេអត្ថពេតោភិក្ខុតិសុគតៈចេវរបមាណំនាមតិកសោនវវតតិយោសុគតៈវតតិយោតិរិយាឆវតតិយោ
ការាបិយតិករោតិវិការាបិតិវិបយោគេទុក្ខដង្ងបដិលិភេណចន្តត្វាបាចិតយ៉ាងទេសេតពង្គពាក្យថាភិក្ខុណាមួយមានសេចក្តីដូចគ្នាក្នុងសិក្ខាបទទី1នៃបរាជិកានដែលហៅថាប្រមាណសុគតជីវគឺមិនដោយ9ចំអាមទៅតឹង6ចំអាមដោយចំអាមរសុគតពាក្យថាឲ្យគេធ្វើគឺភិក្ខុធ្វើខ្លួនឯងក្តីឲ្យគេធ្វើក្តីត្រូវអាបត្តិទុកតក្នុងប្រយោគដែលធ្វើភិក្ខុត្រូវកាត់ជីវក្នុងខណៈដែលបានមកហើយសុំសម្ដែងអាបត្តិបាជតិយៈចេញអត្តនាវបកតាំងអត្តនាបរិយោសាបេតិអបតិបាជតិយសៈអត្តនាវបកតាំងបរិហេបរិយោសាបេតិអបតិបាជតិយសៈបរិហេវបកតាំងអត្តនាបរិយោសាបេតិអបតិបាជតិយសៈបរិហេវបកតាំងបរិហេបរិយោសាបេតិអបតិបាជតិយសៈអញ្ញសទ្ធាយករោតិវាការាបេតិវាអបតិទុក្ខដសៈអញ្ញេនកតាំងបណ្ឌិលភិតថាបរិភុញយតិអបតិទុក្ខដសៈជីវរដែលខ្លួនធ្វើមិនទាន់ស្រេចវិខោឲ្យសម្រេចដោយខ្លួនឯងត្រូវអាបត្តិបាជតិយៈជីវរដែលខ្លួនធ្វើមិនទាន់ស្រេចវិខោឲ្យអ្នកដតីសម្រេចឲ្យត្រូវអាបត្តិបាជតិយៈជីវរដែលអ្នកដតីធ្វើមិនទាន់ស្រេចវិខោឲ្យសម្រេចដោយខ្លួនឯងត្រូវអាបត្តិបាជតិយៈជីវរដែលអ្នកដតីធ្វើមិនទាន់ស្រេចវិខោឲ្យអ្នកដតីទៀតសម្រេចឲ្យត្រូវអាបត្តិបាជតិយៈភិក្ខុធ្វើខ្លួនឯងក្តីឲ្យគេធ្វើក្តីដើម្បីប្រយោជន៍អ្នកដតីត្រូវអាបត្តិទុកតភិក្ខុបានជាវរដែលអ្នកដតីធ្វើឲ្យយកមកប្រើប្រាស់ត្រូវអាបត្តិទុកតអនាបតិឧនកាំងការោតិអញ្ញេនកតាំងបដិលភិតវាចន្តត្វាបរិភុញចតិវិតានាងវាភុមមតរណាងវាសានបាការាងវាភិសង្ឃវាបំពោហណាងវាការោតិឧមតកសៈអតិកម្មកសាតិតសមសិក្ខាបទាំងនិទ្ទតាំងរតនវគោនវមោវិរៈដែលមិនត្រូវអាបត្តិក្នុងសិក្ខាបទនេះមាន5យ៉ាងគឺភិក្ខុធ្វើជីវរឲ្យថយចុះប្រមាណ1ភិក្ខុបានជីវរដែលអ្នកដតីធ្វើឲ្យយកមកកាត់ចែងទៅប្រើប្រាស់1ភិក្ខុធ្វើជីវរនោះឲ្យជាវិដានក្តីជាកំរាលផែនដីក្តីជារំនាំងក្តីជាពូក្តីជាខ្នើយក្តី1ភិក្ខុឈួត1ភិក្ខុដើមបញ្ញត្តិ1ចប់សិក្ខាបទទី10ចប់រតនវៈបរិបូរតសតិណង រញ្ញោចរតនង សន្តង សោចិ មញ្ចញ្ចៈ តូលិកង និស័យតនញ្ចៈ កណ្ដុញ្ចៈ វសិកា សុគតេនចាតិ ឧទាននៃវៈនោះមាន10សិក្ខាបទគឺ រាជសិក្ខាបទ1 រតនសិក្ខាបទ1 សន្តសិក្ខាបទ1 សោចិសិក្ខាបទ1 មញ្ចសិក្ខាបទ1តោលិកសិក្ខាបទ1និស័យតនៈសិក្ខាបទ1កណ្ឌុសិក្ខាបទ1វសិកសិក្ខាបទ1សុគតសិក្ខាបទ1ឧទត្ថាខោអយស្វន្តោទ្វេនវុតិបាជតិយាធម្មាតថាយស្វន្តិពុច្ឆាមេកច្ចតបរិសុទ្ធិយតិយាមេពុច្ឆាមេកច្ចតបរិសុទ្ធិយតតិយាមេពុច្ឆាមេកច្ចតបរិសុទ្ធិយបរិសុទ្ធិថាយស្វន្តោតស្វតុនហេអេមេតាំងធេរយាមេតិបាជតិយកណ្ដងនិទ្ធិតាំងបពុតលោកដែលមានអាយុទាំងឡាយអាបត្តិបាជនិយៈទាំង92ខ្ញុំបានសម្ដែងរួចហើយខ្ញុំសូមសួរអស់លោកដែលមានអាយុក្នុងអាបត្តិទាំងនោះលោកទាំងឡាយជាអ្នកបរិសុទ្ធហើយឬខ្ញុំសូមសួរអស់វីរៈជាគម្រប់2ដងផងលោកទាំងឡាយជាអ្នកបរិសុទ្ធហើយឬខ្ញុំសូមសួរអស់វីរៈជាគម្រប់3ដងផងលោកទាំងឡាយជាអ្នកបរិសុទ្ធហើយឬលោកដែលមានអាយុទាំងឡាយសុទ្ធតែជាអ្នកបរិសុទ្ធហើយក្នុងអាបត្តិទាំងនេះព្រោះហេតុនោះបានជាអស់លោកស្ងៀមនៅខ្ញុំសូមចាំទុកនៅសេចក្តីបរិសុទ្ធនេះ
ដោយការស្ងៀមនៅយ៉ាងនេះឯងចប់បាជតិយកម្ម